លោកតាត្រឡប់មកវិញហើយហើយនេះបើដុំដែលឲ្យជាងឆ្លាក់ឥឡូវឆ្លាក់បានហើយណាឆ្លាក់បានហើយបងបើដុំប្រសិទ្ធវិលីមហាលៀមមហាទេរណជាលិតែហើយមកអង្គទៀតបងអូនមុនបាត់ហើយគឺបញ្ចាយឆ្នាំនោះឯងគឺបញ្ចាយឆ្នាំណាពួកអីអ្នកខ្លះប្រវាសួរទាំងទំហំសួរទាំងអីសួរច្រើនប៉ុន្តែខ្ញុំអត់សំខាន់ទេតែខ្ញុំជំរាបមុនហើយណាបងបើដុសគឺបងអូនប្រុសអ្នកនិមន្តឲ្យកាចាយឆ្នាំបាននៅតែព្រះអង្គសៃវលីមហាលិមហាទេរណជាលិតិទេណាតែពាក្យថានេះគឺជាបោកដុសបើសួរឈ្មោះអីទៀតអត់ដឹងទេព្រោះមេឈ្មោះនឹងគេកាប់យកមក